អញមិនចឹងអេលិចសូរ៉ាធ្វើឲ្យអ្នកគ្រប់គ្រងសង្ស័យក្រោយពេលដែលបង្ហោះសារអរគុណមនុស្សគ្រប់គ្នាតែមិនមានឈ្មោះឌីសូនីតាបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវអេលិចសូរ៉ាបែរជាធ្វើឲ្យមានការចាប់អារម្មណ៍មែនទែនបែរជាអរគុណអ្នកដែលបានចូលរួមនៅក្នុងកម្មវិធីរបស់ខ្លួនជាពិសេសបែរជាមិនឃើញមានឈ្មោះតារាស្រីឌីសូនីតានៅក្នុងនោះផងដែរធ្វើឲ្យអ្នកគាំទ្រលោកក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមមានការងឿងឆ្ងល់ជាបន្តបន្ទាប់ហេតុអ្វីក៏ទៅជាអញ្ចឹងយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់តារាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតតារាសម្ដែងរូបសង្ហាលោកចនអេលិចចិនសូរ៉ាគឺត្រូវបានគេដឹងថាលោកភ្ជាប់នៅចំណងស្នេហ៍ជាមួយនឹងតារាស្រីគឺឌីសូនីតារហូតទទួលបាននៅដំណក់ឈាមរួមគ្នាគឺស្រីស្រស់ស្អាតគួរឲ្យស្រឡាញ់ម្នាក់ដែលមានឈ្មោះថា Small ខណៈដែលកន្លងមកគឺចំណងស្នេហ៍របស់ពួកគេគឺមានភាពផ្អែមល្ហែមនឹងគ្នាខ្លាំងណាស់ធ្វើឲ្យអ្នកគាំទ្រនឹងក៏សរសើរព្រមគ្នានៅពេលកន្លងទៅប៉ុន្តែរឿងដែលគេចាប់អារម្មណ៍មួយទៀតស្រាប់តែនៅពេលថ្មីនេះលោកចនអេលិចសូរ៉ាក៏បានធ្វើឲ្យមហាជននិងអ្នកប្រាប់ប្រាប់បណ្ដាញទំនាក់ទំនងសង្គមមានការងឿងឆ្ងល់និងមានមន្ទិលសង្ស័យក្រោយពេលដែលឃើញលោកបង្ហោះរូបភាពអរគុណមនុស្សស្រីជាច្រើនតែមិនមានវត្តមានឈ្មោះគូស្នេហ៍គឺអ្នកនាងដូឌីសូនីតានោះឡើយការបង្ហោះសារភ្ជាប់មកជាមួយនឹងរូបថតមួយសន្លឹកនៅលើរទេះរុញតារាសម្ដែងលោកចនអេលិចសូរ៉ាបាននិយាយថារូបពិតដែលខ្ញុំនៅលើរទេះនេះបន្ទាប់ពីធ្វើការវិកាន់ហើយក៏ដើររួចកាលពីពេលកន្លងទៅកន្លះខែមុនអរគុណរទេះមួយនេះដែលធ្វើឲ្យខ្ញុំនឹងគិតយល់ថាតម្លៃពិតប្រាកដរបស់ខ្ញុំគឺនៅក្នុងចិត្តរបស់គេត្រឹមជាស្អីនៅក្នុងនោះផងដែរតារាប្រុសលោកអេលិចសូរ៉ាក៏បានបង្ហាញនៅគុណភាពនិងគុណតម្លៃដល់ឪពុកម្ដាយនិងមិនត្រឹមតែប៉ុណ្ណោះមិត្តភ័ក្តិជាច្រើនដោយបានរៀបរាប់ដូច្នេះថាអរគុណបំផុតសម្រាប់លោកប៉ាអ្នកម៉ាដែលមិនបានសម្រាលនៅកូនកំពុងឈឺនិងត្រូវការភាពកក់ក្ដៅហើយមិនត្រឹមតែប៉ុណ្ណោះអរគុណដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលបានលើកទឹកចិត្តណាស់តែរឿងមួយដែលគេកត់សម្គាល់គឺมันបានឃើញលោកនិយាយពីឈ្មោះរបស់អ្នកនាងឌីសូនីតាទៅវិញតាមរយៈសារនេះក៏មានអ្នកគ្រប់គ្រងនិងមហាជនជាច្រើននាំគ្នាជូនពរលោកអេលិចសូរ៉ាឲ្យឆាប់ជាសះស្បើយពីជំងឺគ្រប់គ្នាកណៈដែលខ្លះទៀតគឺក៏បានលើកឡើងជាចំណល់ថាចុះបងនីតាអត់មានអីមើលថែរក្សាទេឬអរគុណគេគ្រប់គ្នាតែអត់មានលឺសូរឈ្មោះប្រពន្ធសោះថ្មីត្បិតតែគ្រប់យ៉ាងលោកចនអេលិចសូរ៉ាបានត្រឹមតែឆ្លើយតបថាមិននិយាយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា